ដែលខ្ញុំបានស្ដាប់តនដែលលោកគ្រូមានប្រសាសន៍អំបញ្ញមិញនេះលោកគ្រូបានមានប្រសាសន៍ថាយើងត្រូវមានផលិតផលដែលទីមទាជាមួយនឹងលោកចាដែលគាត់មានព្រីងល្ងថាយើងប្រសើរជាជាងឲ្យយើងមានអានឹងបង្កើតរៀនបង្កើតវាទៅចារៀនបង្កើតវាទៅដើម្បីឲ្យដឹងពីអត្ថប្រយោជន៍វាអញ្ចឹងណាប្រសើរដើម្បីឲ្យដែលថាចង់និយាយថាឲ្យអតិជនមករកយើងវិញវាប្រសើរជាជាងយើងស្វែងរកអតិថិជនមែនទេលោកគ្រូចាខ្ញុំចង់ដឹងពីចំណុចនឹងមួយថាក្នុងនាមដែលធ្វើយ៉ាងណាដើម្បីឲ្យថាដូចជាប្រសាទដែលលោកគ្រូមានប្រសាទមិញហ្នឹងឧទាហរណ៍ថាដូចជាខាងលោកគ្រូគាត់បានបង្កើតផលិតផលមួយទៅចោះដែលយើងទើបតែនឹងរកស្វែងរកទៅចោះថ្មីហ្នឹងណាចាតែយើងធ្វើបែបណាដើម្បីឲ្យមានប្រសិទ្ធភាពដូចជាលោកគ្រូមានប្រសាទបែបនេះចាឧទាហរណ៍ថាលោកគ្រូគាត់បង្កើតព្រេងល្ងមិញទៅចោះចាតែដែលឥឡូវនេះនៅលើទីផ្សារកំពុងតែមានបង្កើតមកហើយចាំមានដាក់លក់ប្រងព្រាតទៅហើយប្រសិនបើយើងបានបង្កើតពិតមែនថាតើយើងស្វែងរកយ៉ាងម៉េចដើម្បីឲ្យបានប្រសើរមានចែកចាយនៅលើទីផ្សារតែម្ដងបាទអរគុណច្រើនសុំមួយតិចទៀតមួយទៀតចាខ្ញុំដឹងថានៅប្រទេសយើងគឺជាប្រទេសដែលជារបបកសិកម្មដោយឡែកប្រេងល្ងយើងមានតម្លៃទាបបំផុតតែយើងអត់មានបច្ចេកវិទ្យាដើម្បីកែច្នៃវានោះទេអានេះខ្ញុំគិតឃើញថាវាអត់សូវមានទេតែប្រសិនបើមានសូមជួយប្រាប់ខ្ញុំវិញផងថាតើមាននៅកន្លែងណាចាអរគុណបាទអរគុណច្រើនឥឡូវយើងមុននឹងបន្តនៅចំណុច3បន្តទៀតក៏ដូចជាការបន្តរបស់លោកធីរ៉ាអ្នកគ្រូបានសួរតើតើនឹងសំណួរពាក់ព័ន្ធនឹង communication មានន័យថាបើយើងបង្កើតផលិតផលហើយតើធ្វើម៉េចដើម្បីឲ្យផលិតផលរបស់យើងនឹងវាល្អទៅក្នុងទីផ្សារហើយក៏ដូចជាថាពាក់ព័ន្ធនឹងផលិតផលកសិកម្មមានហើយប៉ុន្តែវាអត់មានឯកាយច្នៃឬក៏អត់ដឹងថាតើគេយកល្ងួននឹងទៅអាចកែច្នៃកន្លែងណាបានដោយសារតែនេះអញ្ចឹងសូមលោកសម្បត្តិសូមឆ្លើយសំណួរនឹងសូមជួយបាទអរគុណការពិតប្រេងល្ងោនេះត្រូវបានប្រើប្រាស់នៅក្នុងពិភពលោកនេះ 6,000 ឆ្នាំហើយបាទនឹងរុក្ខជាតិនេះត្រូវបានគេរកឃើញហើយប្រើបាទជាគេហៅថាជាអាហារបាទអាហារជំនួយសុខភាពទៅទីគេហៅ healthy food បាទ healthy food អាហារជំនួយសុខភាពប្រើប្រាស់មក 6,000 ឆ្នាំហើយនេះល្ងោហើយអញ្ចឹងប្រសាសន៍អ្នកគ្រូថាគេមានលក់គ្រប់ទីផ្សារទៅហើយណាមិនអញ្ចឹងចឹងការពិតចំណុចរបស់វាសួរថាឥឡូវធ្វើម៉េចឲ្យវាខុសគេណាមិនអញ្ចឹងបាទហើយធ្វើបើសិនយើងចង់ធ្វើតែធ្វើម៉េចឲ្យលក់បានចំណេញមិនអញ្ចឹងគេពីព្រោះមកទៅវាមានលក់ទីផ្សារទូទៅអញ្ចឹងរហូតដល់ខ្ញុំពី3ថ្ងៃនេះនៅពេលដែលខ្ញុំស្រាវជ្រាវតាក់ទងជាមួយនឹងសាល់ម៉ុនអយតាក់ទងជាមួយនឹងសេសាមអយគឺថាល្ងោបាទតាក់ទងមួយប្រេងសណ្ដែកផ្កាយថាសាឆាអ៊ីនជីបាទតាក់ទងជាមួយនឹងអាដែងគេហៅថារុក្ខជាតិមួយយ៉ាងទៅដៀងអលឹកហើយមិនដឹងថាខ្មែរថាអីនេះហៅថា flag sheet បាទហើយនឹងរុក្ខជាតិមួយចំនួនទៀតខ្ញុំចេះតែស្រាវជ្រាវចោលពួកខ្ញុំអត់បានគិតថាផងយកធ្វើអីទេតែនឹកឃើញថាបើស្រាវជ្រាវច្រើននោះពេលដែលខ្ញុំទៅបង្រៀនជាពិសេសខ្ញុំបង្រៀនក្មេងៗនេះខ្ញុំមានបទពិសោធន៍អាចចែកម្លែកច្រើនតែខ្ញុំនឹកឃើញដល់តែពេលគិតអីការពិតអាចទៅឲ្យក្មេងៗណាមួយបង្កើតក្រុមហ៊ុនឬក៏អ្នកណាមួយបង្កើតក្រុមហ៊ុនមួយដាក់ឈ្មោះ healthy oil នេះឧទាហរណ៍អញ្ចឹងបាទបាទយើងប្រែថាប្រេងសុខភាពវិញព្រោះឥឡូវគេគិតពីលក់ប្រេងឥន្ធនៈមិនអញ្ចឹងអូខេមែនទេកាសស្អយគេគិតលក់ប្រេងឥន្ធនៈចុះយើងមិនក៏មិនប្រមលក់ប្រេងសុខភាពបាទហើយជួនកាលអាប្រេងសុខភាពនេះគឺថាអាចធ្វើឲ្យយើងរលុយបានច្រើនណាបាទរលុយបានច្រើនអញ្ចឹងអ្វីដែលជាចម្លើយឆ្លើយត្រង់ថាអញ្ចេះគឺភាពខុសគ្នានៅលើផលិតផលឥឡូវនេះគឺនៅលើយីហោភាពខុសគ្នាណាបាទនៅលើ brand អូខេហ្នឹងហើយបាទគេហៅរបស់ដូចគ្នាតែមិនដូចគ្នាគឺត្រង់តែយីហោហ្នឹងហើយគឺត្រង់ brand ហ្នឹងឃើញទេបាទគ្រូមើលសាច់កណាត់ដូចគ្នាបែបបិទណាបើឧបមាថាបើខ្លួនគេដាក់ថាអានឹងក្រូកដាល់ដាក់តែកពើណាអូមកគេលក់100ណាហ្នឹងប៉ុន្តែឧបមាថាបើសិនជាវាមិនមានយីហោកពើហ្នឹងទេលក់100មានណាគេពាក់ទេឃើញទេបាទហើយផ្ទុយទៅវិញអ្នកគ្រូបានសាច់កណាត់ដូចគ្នាតែចង់ដាក់បើដាញ់ផ្លាកកពើយកទៅលក់ដាក់ទៅគេចាប់ដាក់គុកហ្មងនឹងព្រោះហ្នឹងគេហៅថាទៅជាបាត់ល្មើសហើយព្រមមិនតាន់វិញហ្នឹងរំលោភលើកម្មសិទ្ធិបញ្ញារបស់គេវិញអញ
chẳng cả bất bởi dương trong thơ ao miền Bắc chấm nánh hay trong thơ này cứ này kêu tao kết về riêng communication này kết riêng brand và thơ branding cái nâng này và miền này tháp bị branding bắt đầu chênh pi cao vick shop ở sát nè bạn nè cao vick shop ở sát miền design ở sát đây chẳng cái và anh nâng cứ thay dương ai chơi thơ ở dương miền Bắc chấm nánh bạn chấm nói tiếp đi đây là dương tháng ở lâu dương thơ mấy thơ ở Palette Paul đang khó kì mà tẹo tôm mũi cao sao chịu nhưng này cũng cái maintain đó cứ bộ brain nhỉ, bên đây đại sao chịu riêng brain nhỉ, chấm bộ brain thom mà chết nữa, bên đây đại sao chịu brain đang chuyên lên những game pot cứ bên đây ăn đi, bà ăn đi chấm lấy nhà han đi mũi ná có miên brain này, bà nâng bà có miên brain này, hãy chấm lấy nhá này cũng chấm chưa tha bộ ăn đi nhỉ, đại bộ cái hàng IT hay là bộ cái hàng gần đất vật chia nó cứ mình men chỉ đường chạy đón đi, có đòi xa tại nhà han này mình men đã sẹn đi, bởi dân sắc xa ở đất đo rồi tiết đấy mà vì pro quát hộp brain đại là bộ đòi omega 3 năng chả này bộ omega 3 nó cứ thá vì chui chùm rung nhà đây nhờ phiếp chát vì năng ca chong chăm năng bàn lọ mà hay cứ thua ở khu khóa nó cứ thá cất rồi ha cái và cất bàn rồi ha mà lo hỏi cứ vì ai thà bờ thân dân chọn thảo chiều bờ thám cứ thấy dân ai thảo chiều vì vậy đây là kỳ thua nâu ẩn đi chẳng tới hay dừng vô màu mà thưa thay bàn này và sống sống sờ chun pi chúng nó nhăn cho này cụ và này cụ su pẹp bòn nâng ở prey là ngố rồi co men là prey là ngố nhưng chuẩn bị chun tham miền trà ăn tiền hỏi pẹp bòn chỉ mỗi nâng cồn sờ dừng nâng rồi co lục cụ này cứ ai chập rầm đài tam mưa từ nơi khnông người cả sẽ cám và dừng chạy tru tru dừng chạy chia buồn sần chạy chia nẹp phật crom nẹp phật lết bên này thì cả sẽ co rồi co khnạt tôi khnạt thông bột bình châu khnề rồi co tất cả thông môi cái đam ấy môi thông cho tới thời dùng ca xoay chân ti đam spay đam lại chân tới anh nói người cứ crom nẹp phật lết crom thì pí cứ thơ crom để dương miên nẹp bạch chạy cái tê nẹp bạch chạy cái tê cứ thơ nẹp để chạy vô đằng pra cả đòi dụ bò bậc xa tới bà này hồi cầm thì bày nữa cứ cầm nè lụa phật tập hòa nâng ảnh thông mà đá nè phật lật nâng còn mẹ nè lụa có thể tinh bên nè phật lật nè làm bấy giờ mà lụa lụa ở phật tập hòa nâng ở tiêu thờ đàm spay mẹ nè lụa spay đàm khăn na mẹ nè lụa khăn na hồi cầm thì bốn cứ cầm nè lụa đá bà nè kì hồi thờ lụa thiết châu cả sĩ cầm cứ thờ dừng lụa chi bù sấy sấy đầm bấy áo cầm nẹp phật lật nưng từng buồn nưng hòa ngay trời ca nẹp chồ rôm trà ấn hay ai nưng chồ không lâu không vui say nưng bàn hay nưng không cái lại chở lọ nưng cứ miền mùi thiết cứ nẹp cài chân này xong ngay dương khoa mọn cứ mặt đông cái lại cài chân này nưng cài chân này nưng bên đây thời giờ xoay thời thời chia tận nạp xoay giờ xoay thời thời chia tật xoay do là ngó mình mẹ do tật bộc hồi giờ mà rồi bài để bị đào mấy để bọn xây sửa chứ giờ là ngó từ phơi chỉ tất là ngó hồi giờ tất là ngó là tren là ngó từ phơi chỉ xây sen từ tiên như thế anh ấy miền là hồi đó là miền cồn mà sân túi mùi cái lụa để chỉ bây giờ ha sập bỏ chỉ bón nhưng đã là ngó cho tới bàn phê nhiều mà prà mà như thế hay dân tin là ngó mà hỏi ở đằng là bộc phục là ngó nó đầm này nè đầm này chỉ cả lứa hồi ở prà xả chỉ kỳ mấy hay dân ai giờ mà đại nếp tè hiếng dương đôi lục soạn miền bắc xa hiếng dương giờ đại lười chừng này há đưa cơ sĩ sĩ hay cả là ngồi để cần rồi những dương ai nhầm bàn thì họ anh chừng chừng miền nào cả tràn spay ở đây chỉ spay chú ấy tiết đây chỉ chạy tháo ở đây chỉ chạy bớ cứ ở hai cái chân này miền tràn miền tây tất ấy tiết tất tràn này tất đầm mà nó thôi đây chỉ tất mà nó lúa hoặc khi ông có sông lực thực chất đấy thà bờ sân chia kịch ở đường nắng dương kịch mơ thà say của dương nom châu lên sông bay từ bờ tiên của tôi của pơ giờ mau pi na cái vai cái chọc đi branding đi lục bản miền bắc nhé giờ pi cổ rề mau ngày bờ tiên của tôi của pơ nó đâm dùng đã đâu hả này đâm từ ná của đâu đây hay bờ dương đâm ở dương chật hộp mà phật từ mặt thiên vi chui ca pia chừng ngư chở này tăng pi mà hari tăng pi say chở được tiền hay giờ từ lia thật thao đấy hết từ chân anh được tiền đấy hay bờ cần chật tục ai nhà mỏ ngay lo mình tiền hay bây giờ trong thời chi và cam bây giờ bây giờ ta gặp cái thứ gặp bơ nó có bàn thiện phần thái về thời ca
វិនិយោគទៅលើម៉ាស៊ីនវិធីការគិតទៅការអីទាំងអស់ហ្នឹងអញ្ចឹងខ្ញុំដោយសារគាត់សួររឿងប្រេងល្ងអញ្ចឹងខ្ញុំចង់បញ្ជាក់ថាសូម្បីតែនៅក្នុងកសិកម្មហ្នឹងបើសិនជាបងប្អូនដែលជាកូនសិស្សគាត់ចង់ប្រឡូកនៅក្នុងវិស័យកសិកម្មក្នុងការរោស៊ីជាអ្នកធ្វើពាណិជ្ជកសិពាណិជ្ជករឬក៏ពាណិជ្ជករផ្នែកកសិកម្មហ្នឹងគឺមិនខ្វះឯរបរហ្នឹងគឺនៅទលំទលាយណាស់ហើយស្រុកយើងក៏កំពុងត្រូវការហើយត្រូវចាំថាពិភពលោកកំពុងតែខ្វះចំណីអាហារបាទដូច្នេះមិនមែនតែជាសេចក្តីត្រូវការរបស់សង្គមទេគឺជាតែកិច្ចសហការរបស់ពិភពលោកទាំងមូលបាទសូមអរគុណអូខេពេលដែលយើងមើលឃើញសិតតែឱកាសហើយមិនគួរយើងអត់មានឱកាសហើយយើងនាំមានរត់ចោលស្រុកដើម្បីទៅធ្វើការនៅខាងក្រៅអញ្ចឹងវាហាក់បីដូចជាអ្នកគ្រូលោកគ្រូដែលបានកើតមកនេះដូចជាយឺតពេលបន្តិចជាអីបានអត់បានជួយប្រទេសជាតិយើងឲ្យមានសំណាងល្អច្រើនជាងនឹងឬក៏វាក្មុនរបស់យើងនឹងកើតមករៀងយឺតបន្តិចឬក៏យ៉ាងម៉េចបានយើងអត់អាចជួយពង្រីកឱកាសដល់ច្រើននៅលើកម្ពុជារបស់យើងខ្ញុំគិតថាមកដល់ពេលវេលានេះគឺជាពេលវេលារបស់ពួកយើងជាពិសេសដល់លោកគ្រូអ្នកគ្រូមានឱកាសបានខ្លាយទៅជាលោកគ្រូអ្នកគ្រូហើយអនាគតដែលជាអ្នកកើត designer អ្នក designer the fate and the future of young generation ក៏ជាចំណែកមួយដល់ច្រើនដែលអ្នកគ្រូលោកគ្រូទាំងអស់ដែលត្រូវចូលរួមក៏ដូចជាវាក្មុនរបស់យើងវេទិកាថ្ងៃនេះយើងគិតថាវាជាផលនៃផ្លែផ្កាយ៉ាងខ្លាំងបើសិនជាលោកគ្រូអ្នកគ្រូទាំងអស់ខ្លាយទៅជាលោកគ្រូអ្នកគ្រូដ៏អស្ចារ្យដ៏មានតម្លៃហើយអាចជួយការផ្លាស់ប្ដូរផ្នត់គំនិតនៃការគិតរបស់យើងជាពិសេសឲ្យស្វែងរកឱកាសសម្បីតែត្រង់ដែរក្នុងកសិកម្មក៏យើងមានឱកាសច្រើនឧស្សាហកម្មក៏យើងនៅមានឱកាសច្រើនហើយសេវាកម្មក៏យើងនៅមានឱកាសច្រើនហើយតើតូនតំណឹងរឿងសេវាកម្មនេះតើតូននឹងសំបីតែនៅក្នុងវិស័យអប់រំរបស់យើងក៏យើងនៅឱកាសខ្ពស់មែនទែនយើងខ្វះគេហៅថាអ្នកប្រាជ្ញយើងខ្វះណាស់តើអ្នកបានស្គាល់អ្នកប្រាជ្ញនៅកម្ពុជានឹង10អ្នកទេមានអ្នកខ្លះទៅរាប់យូរអ្នកស្លាប់ណាយូរទៅអីអ្នកស្លាប់ស្លាប់បាត់ទៅហើយចង់ទៅជួបគាត់អត់បានប្រាប់យើងទេនិយាយគ្នាអីស្រេចតែគាត់ទៅសេហើយអ្នកបកស្រ័យខាងក្រោយបកមិនបកទៅអ្នកចងក្រងមិនចងក្រងទៅប៉ុន្តែអ្នករស់ដែលយើងត្រូវការយ៉ាងឲ្យសំខាន់ថាលោកគ្រូអ្នកគ្រូទាំងអស់គួរតែដាក់បេសកកម្មមិនទៅធ្វើជាអ្នកប្រាជ្ញខាងអីសហគ្រិនទៅបានទេសួរតែបានទេស្ងាត់ជ្រាមគួរតែពីព្រោះយើងខ្វះមែនទែនហើយបើសិនជាយើងធ្វើបានគឺវាមានឱកាសច្រើនមែនទែនដែលថនតែអញ្ជើញវាក្មុនមកនិយាយពីអ្នកហ្នឹងខ្ញុំចាប់អារម្មណ៍មែនទែនថនតែរឿងព្រេងល្ងហ្នឹងគឺមានន័យថាម៉ាស៊ីនអស់តែ1 2 300ដុល្លារហើយបកកោតចេញហើយចង់ដឹងថាលក់ចេញមិនមែនសោមសបត្តិនឹងចិត្តនឹងទៀតហើយហើយនាំមកឲ្យជួបយ៉ាងហ្នឹងហើយបើមិនធ្វើវាគួរឲ្យស្ដាយមែនទែនហើយមួយទៀតដូចជារឿងប្រទាលកទុយក្រពើមិញអញ្ចឹងរឿងអីដែលយើងត្រូវយកពីកូរ៉េមកលក់កូរ៉េវេទនីណាណាប្រទេសនឹងតិចរស់ពិបាកសង្ថារស់អនុរស់ម៉ាស៊ីនតិចរហូតប៉ុនម៉ាស៊ីនតិចរបស់វាមានន័យថាភាកច្រើនចេញជាកម្ដៅចូលទៅក្នុងកន្លែងម៉ាស៊ីនតិចគឺមានន័យថាម៉ាស៊ីនកំដៅដើម្បីរស់បាននឹងវេទនាមែនទែនចេញទៅក្រៅងាប់មកមានន័យថាកសិករអីហ្នឹងគឺវេទនាណាស់តែចេញទៅដល់ពេលដែលដូវវាតិចខំសូនអង្សាទៀតហ៊ាននៅយូរមកគ្រោះថ្នាក់អញ្ចឹងងាកចេញបើយើងក្តៅរត់ចូលម៉ាស៊ីនត្រជាក់គេត្រជាក់រត់ចូលម៉ាស៊ីនក្តៅហើយនៅប្រទេសកូរ៉េគឺភ្នំ 75% ទៅ 85% កម្រមានកន្លែងណារៀបថែងអាចធ្វើអីបានណាកន្លែងណាក៏សិតតែភ្នំដែរបើនិយាយចោះនឹងធ្វើហ្នឹងគឺមានការលំបាកខ្លាំងមែនទែនអញ្ចឹងបានឱកាសសម្រាប់កម្ពុជាយើងខ្ពស់ហើយខ្ញុំគិតថាវាក្មុនទាំងពីរនេះបានជួយបង្ហាញនៅពលឺជាច្រើនហើយហើយដើម្បីកុំឲ្យនៅមានអ្វីដែលខ្វះខាតសូមឲ្យលោកសោមសម្បត្តិជួយ share ទៅលើការគ្រប់គ្រងធនធានមនុស្សហើយគ្រប់គ្រងហិរញ្ញវត្ថុហើយក៏ដូចជាការគ្រប់គ្រងទូទៅហើយអាចរៀងខ្លីរៀងសង្ខេបតិចតែម្ដងទៅដោយសារកត្តាពេលវេលារបស់យើងវាមិនមានច្រើនសូមអញ្ជើញលោកសោមសម្បត្តិបាទអរគុណហើយអញ្ចឹងសូមអនុញ្ញាតបន្តមែនទែនទៅគឺ
ពាក្យវគ្គ marketing នឹងពេលដែលខ្ញុំទៅបង្រៀនដូចជាឥឡូវនេះខ្ញុំទៅបង្រៀននៅ CEO Master Club នឹង marketing បង្រៀនគឺ2ថ្ងៃហ្នឹងហើយបាទ2ថ្ងៃហ្នឹងបង្រៀនបែបយ៉ាងសង្ខេបទៀតមិនជាល្អឥតម៉ានទេណាហើយដល់ពេលមកចែកចម្លែកមកផ្លែតអញ្ចឹងបានគេគូលគូលណាតែឲ្យទៅលំអិតគឺពិបាកហើយការពិតពាក្យ marketing អាចតកតងមួយរឿង marketing នេះគឺថាស្មុគស្មាញណាបាទមានរឿងស្មុគស្មាញជាច្រើនបាទគ្រាន់តែនិយាយពីរឿងដែលគេហៅរៀបចំក្រុមលក់នឹងការលក់ហ្នឹងប្រហែលជាអាចមួយថ្ងៃអីបាត់ហើយណាថ្ងៃមុនខ្ញុំ train sale team គេមួយថ្ងៃដែរការលក់មួយថ្ងៃដែរបាទអញ្ចឹងឥឡូវចូលខ្លីៗទៅខាងរឿងការគ្រប់គ្រងប្រកាសណាបាទឬគ្រប់គ្រងហិរញ្ញវត្ថុសិនបាទការគ្រប់គ្រងហិរញ្ញវត្ថុខ្ញុំក៏លើក5ចំណុចដើម្បីមកចែកចម្លែកដែរគឺចំណុចទី1តកតងជាមួយនឹងរឿងគ្រប់គ្រងថ្លៃដើមណាគេអង់គ្លេសយើងហៅថា cost management បាទគ្រប់គ្រងថ្លៃដើមបាទហើយទី2គឺគ្រប់គ្រងទំនិញសារពើភ័ណ្ឌយើងហៅថា inventory managementបាទឬ inventory control បាទ inventory គឺការគ្រប់គ្រងមួយណាទី3គឺគ្រប់គ្រងចំណាយចំណូលបាទសំទោសបាទទី3គ្រប់គ្រងចំណូលទី4គ្រប់គ្រងចំណាយហើយនឹងទី5គឺដេញគេហៅពាក់ព័ន្ធមួយរបាយការណ៍ហិរញ្ញវត្ថុបាទរបាយការណ៍ហិរញ្ញវត្ថុបាទណា financial statement ហ្នឹងគេបាទឬក៏យើងហៅ financial report មិន financial statement ទេបាទព្រោះ financial report ហ្នឹងវាមាន statement of profit and loss statement of equity statement of shareholder statement of cash flow statement អីច្រើនទៀតណាគេអារួមគ្នាទាំងអស់ហ្នឹងទៅ financial report អញ្ចឹងការពិតអ្នកគ្រប់គ្រងសហគ្រាសមួយបើតាក់ទងមួយលុយកាក់យ៉ាងហោចក៏ត្រូវមើល5ហ្នឹងឲ្យជុំនឹងទី1គឺមើលថ្លៃដើមហើយអ្នករោស៊ីຂະຫນາດតូចតូចយើងនឹងគឺថាចំណុចខ្សោយរបស់យើងនឹងគឺថាយើងទៅរោស៊ីយើងអត់ច្បាស់រឿងថ្លៃដើមនឹងទេបាទអត់ច្បាស់រឿងថ្លៃដើមទេនេះពួកគាត់ទៅថ្លៃដើមរបស់គាត់គឺមានន័យថាទិញមកប្រមាណអានឹងហៅថ្លៃដើមនេះមិនអញ្ចឹងទេបាទអានឹងយើងហៅថាថ្លៃដើមប៉ុន្តែការពិតបើយើងសិក្សាពីគ្រោងសាងនៃថ្លៃដើមវាមានគ្រោងសាងវាជាច្រើនណាបាទបើតាក់ទងជាមួយនឹងការផលិតបាទការផលិតថ្លៃដើមគេញែកទៅជា2ធំធំទី1ថ្លៃដើមផ្ទាល់ហើយទី2ថ្លៃដើមប្រយោលបាទយើងហៅ direct cost ហើយនឹង indirect cost ថ្លៃដើមផ្ទាល់យើងឧទាហរណ៍ថាបើសិនជាយើងផលិតទឹកមួយដបថ្លៃដើមផ្ទាល់មានន័យថាសបកដបបាទអាដែងស្លាកបិទរបស់វានឹងបាទហើយអាដែងកេះរបស់វានឹងណាដែលហើយនឹងទឹកដែលយើងយកមកច្រកហ្នឹងអាហ្នឹងគឺថាថ្លៃដើមផ្ទាល់ណាហីហើយដល់ពេលថ្លៃដើមដែលមិនផ្ទាល់វាអាចថ្លៃភ្លើងមកថ្លៃពលកម្មហីនឹងបាទហើយនឹងគេហៅថាថ្លៃពេលវេលាផ្សេងផ្សេងទៀតដែលយើងរៀបចំតម្រុំថាបានជាផលិតផលហ្នឹងមកណាហើយសម្រាប់យើងនៃសហគ្រាសខ្នាតតូចតូចវាចាប់ផ្ដើមអាថ្លៃដើមមិនផ្ទាល់កុំបដោតខ្លាំងពេកណាបដោតខ្លាំងលើថ្លៃដើមផ្ទាល់ឲ្យច្បាស់អូខេធ្វើម៉េចឲ្យច្បាស់ថ្លៃដើមផ្ទាល់ហើយអាថ្លៃដើមផ្ទាល់ហ្នឹងពេលតែយើងរោស៊ីតែមែនទែនគឺយើងចាំហ្មងសបកដបនឹងមួយប្រមាណស្លាកយីហោនឹងមួយប្រមាណកេះនឹងមួយប្រមាណគឺចាំរੂហ្មងខ្ញុំពេលដែលខ្ញុំគ្រប់គ្រងថ្លៃដើមផ្ទាល់ដោយខ្លួនឯងហ្មងទំនិញត្រឹម500មុខសួរមុខមួយណាក៏ខ្ញុំអាចចាំថ្លៃបានដែរអាចធ្វើតេស្តបានហើយបុគ្គលិកខ្ញុំដែលកាន់ខាង logistics បើកាន់ខាងភ័ស្តុភារហើយខាងខាងហិរញ្ញវត្ថុអីគឺថាពួកគាត់ខ្លាចខ្ញុំហ្មងខ្លាចត្រង់ថាបងស្អីក៏ចាំដែរនឹងពីព្រោះនៅពេលដែលយើងចរចាជាមួយអ្នកផ្គត់ផ្គង់មួយមួយយើងធម្មតាយើងមិនអាចដេញយើងរត់ទៅបើកមើលសិនឲ្យយើងទៅគិតមើលសិនទេយើងបើយើងការចងចាំរបស់យើងនឹងក៏ល្អយើងដឹងហ្មងអានេះធ្វើអានេះវាចំណេញជាងធ្វើអានោះវាអាចខាតជាងអីចឹងយើងផ្លែតតែបើសិនយើងចង់តថ្លៃគេអីគឺថាយើងមានវិជ្ជាជីវៈក្នុងការនិយាយល្អជាងដែលយើងទៅតថ្លៃគេត្រង់ត្រង់ណាបាទបើសិនជាយើងមានការចងចាំបានល្អគឺថាយើងមានរបៀបបត់បែនរស់រវើកក្នុងការចរចាហ៎មិនចឹងគឺថា
ពេលលោកគ្រូអ្នកគ្រូហើយយើងបង្រៀនសិស្សបើគាត់ចង់ចាប់ផ្ដើមធ្វើអាជីវកម្មគឺថាសុំឲ្យចាំអាថ្លៃដើមហ្នឹងគឺថាសុំឲ្យចាំឲ្យច្បាស់បាទមកគ្រឿងផ្សំគ្រឿងផ្គុំវាហ្នឹងចាំឲ្យច្បាស់យើងឧទាហរណ៍ថាបើយើងឆុងកាហ្វេលក់មួយកែវយើងត្រូវដឹងថាក្នុងកាហ្វេមួយកែវហ្នឹងអាសាច់កាហ្វេហ្នឹងអស់ប្រមាណលុយបាទអាស្ករហ្នឹងអស់ប្រមាណឬក៏ទឹកដោះគោហ្នឹងអស់ប្រមាណហើយយើងត្រូវតែដឹងហ្មងហើយយើងដឹងថាថ្លៃដើមសរុបវាហ្នឹងប្រមាណបាទហើយបើសិនជាមិនចឹងទេយើងអូម៉ាបើយើងមិនច្បាស់រឿងថ្លៃដើមនេះលក់កាហ្វេ100កែវយើងមិនដឹងថាអស់កាហ្វេប្រមាណទៀតតែបើសិនយើងចាំទាំងអស់គឺយើងដឹងហ្មងគាត់ថា100កែវអូខេកាហ្វេប៉ុណ្ណេះគីឡូគាត់ដើរទៅអត់មើលកាហ្វេដឹងហ្មងតែអូហើយថាលក់100កែវត្រូវហើយបើសិនជាថាយើងដូចជាម្ចាស់សហគ្រាសនេះយើងអត់វីអាហ្នឹងទេគឺប្រហែលជាបាត់បង់ច្រើនអូខេណាបាទបាត់បង់ច្រើនទី2តាក់ទងជាមួយនឹងការគ្រប់គ្រងដែររឿងទំនិញសារពើភ័ណ្ឌនឹងយើងសួរថាឥឡូវគ្រប់គ្រងហិរញ្ញវត្ថុមិនទៅពាក់ព័ន្ធអីមួយទំនិញសារពើភ័ណ្ឌបើយើងអត់ចេះគ្រប់គ្រងវាព្រោះការពិតទំនិញសារពើភ័ណ្ឌបើយើងមើលនៅជប៉ុនវិញគឺថាគេអនុវត្តប្រព័ន្ធគេហៅថា JIT បាទ Just in time បាទ Just in time នេះមានន័យថាដល់ពេលផលិតបានយកវត្ថុធាតុដើមនឹងមកគេអត់ទិញវត្ថុធាតុដើមយកមកទុកទេពីព្រោះអាហ្នឹងវាកប់លុយហីបាទនឹងទី1គឺវាកប់លុយចោលបាទហើយទី2គឺវាខាតកន្លែងដាក់ទុកដាក់ហើយទី3បើមិនដល់វត្ថុធាតុដើមនឹងយកមកទុកយូរវាគុណភាពវាធ្លាក់ចុះវាអត់ដូចវាមកថ្មីថ្មីទេណាយើងឧទាហរណ៍ថាមិនថាប្រេងល្ងមិនថាបទិលកទុយកពើដែលយើងលើកឡើងមិញនេះគ្រូអមថាប្រេងល្ងក៏យ៉ាងដែរបើមិនជាយើងពីពេលច្រូតកាត់មកដល់ពេលណាអាហ្នឹងគឺល្ងហ្នឹងគឺឲ្យប្រេងល្អបំផុតណាតែបើមិនជាយើងយកមកទុកចោលដល់ហួសប៉ុណ្ណឹងហើយយើងយកមកធ្វើប្រេងអត់ទៅល្អទេអាហ្នឹងអាចអញ្ចឹងដែរបងគេខ្ញុំមិនមែនអ្នកបច្ចេកទេសប៉ុន្តែខ្ញុំគិតថាវាមិនសូវជាខុសគ្នាប៉ុន្មានទេហ្នឹងហើយបាទអញ្ចឹងគឺថាយើងត្រូវទៅគិតពីរឿងការគ្រប់គ្រងទំនិញសារពើភ័ណ្ឌហ្នឹងធ្វើម៉េចកុំឲ្យវាកប់ដើមយើងច្រើនកុំឲ្យវាខាតកន្លែងដែលយើងទុកដាក់កុំឲ្យខាតពេលវេលារបស់យើងនេះហ្នឹងយើងត្រូវមើលទាំងអស់ហ្នឹងបានយើងគ្រប់គ្រងទៅដែលមានប្រសិទ្ធភាពហើយធម្មតាគឺបាទគេបើគេសិក្សាប្រព័ន្ធគេហៅ supply chain management បាទ supply chain management មានន័យថារបៀបគ្រប់គ្រងសង្វាក់ដែលបកគលទទួលទំនិញហ្នឹងគឺគេមានជារូបមន្តបាទដូចខ្ញុំហ្នឹងគឺថាខ្ញុំបានធ្លាប់ធ្វើការនៅ Nestle ហើយគេមកបង្រៀនទៅខ្ញុំក៏យកអាហ្នឹងបាទ standard Nestle ហ្នឹងមកប្រើនៅកន្លែងខ្ញុំហ្នឹងបាទអរគុណដែរ Nestle យើងបានធ្វើការបានលុយហើយយើងបានចំណេះដឹងមកប្រើនៅកន្លែងក្រុមហ៊ុនរបស់យើងហើយយើងធ្វើទៅថាមានប្រសិទ្ធភាពមែនទែនបាទមានប្រសិទ្ធភាពបានផលល្អហើយមួយទៀតគឺគ្រប់គ្រងចំណូលណាគ្រប់គ្រងចំណូលនៅពេលដែលយើងតាក់ទងនិយាយពីរឿងគ្រប់គ្រងចំណូលយើងត្រូវគិតថាមិញយើងត្រឡប់ទៅកាន់ marketing វិញយើងនិយាយពី 4P ហ្នឹង product pricing placement promotion នៅក្នុង P ទាំង4ហ្នឹងមានតែ P មួយទេដែលធ្វើឲ្យក្រុមហ៊ុនមានឬក្រក្រៅពីហ្នឹងតែមិនស្រួលគឺក្រទាំងអស់បាទសិតតែធ្វើឲ្យក្រទាំងអស់មានតែ P មួយទេដែលអាចធ្វើឲ្យក្រុមហ៊ុនមានឬក្រគឺកន្លែង price អញ្ចឹងកាលណាម្ចាស់សហគ្រាសគឺថាយើងត្រូវគិតហ្មងពេលណានិយាយពីរឿងការកំណត់ថ្លៃលក់គឺត្រូវគិតឲ្យល្អិតល្អន់មែនទែនគេហ្នឹងហើយយើងលក់ទៅកន្លែងណាលក់ឲ្យអ្នកណាលក់តាមវិធីយ៉ាងម៉េចគេហ្នឹងហើយអ្នកខ្លះគឺថាឆោតមែនទែនខ្លាចលក់មិនបានទៅលក់ថោកឲ្យគេជាប់ទៅទៀតមិនអញ្ចឹងគេអាទីបំផុតហ្នឹងអាលក់ជាប់នោះវាខាតទៅហើយអាសំទោសអាលក់ធូរថ្លៃហ្នឹងបាទថោកហ្នឹងវាខាតទៅហើយដល់ពេលឲ្យគេជាប់ហ្នឹងវាខាតមួយជាន់ទៀតបាទហើយបើដល់ពេលអាដែងបើជាប់ហើយប្រមូលអត់បានទេអាហ្នឹងមិនមែនខាតទេវាបង់ហ្មងនេះហ្នឹងបាទអូខេណានោះវាមិនទៅខាតទេអាហ្នឹងវាទៅខាតបង់វាអត់យកអត់បានមកវាខាតបង់ហ្មងម្ល៉េះហើយគឺថានៅក្នុង P ទាំង4ហ្នឹងមានតែ P 1ទេគឺ price ដែលយើងត្រូវគិតឲ្យមែនទេបាទបើសិនជាយើងរៀបយើងកំណត់ថ្លៃអត់បានត្រឹមត្រូវទេគឺថាយើងរស់អត់បាននិយាយទៅក្រុមហ៊ុននឹងរស់អត់បានហ្មងលក់បានលក់បានដល់តែពេលយើងអាដែងសាកគុណគូរោប្រាក់ចំណេញមើលស្រាប់ទៅអត់ចំណេញហើយមួយថ្ងៃលក់ហត់ចង់ងាប់បាទយើងធ្វើហត់ចង់ងាប់បែរទៅជាអត់ចំណេញមូលហេតុអីដែលថាយើងអត់ចេះកំណត់ថ្លៃណាម្ល៉េះហើយបានជាខ្ញុំបាននិយាយមុនហ្នឹងថា CEO វាមានអា 1P 4P ណាកុំតន់ដល់អាដែង STP ហើយនិង ME គិតត្រឹមតែ 1P 4P យ៉ាងហោចណាស់ក៏យើងត្រូវធ្វើ 4P បាទហើយ P 1គឺ price ហ្នឹងវាអាចធ្វើឲ្យក្រុមហ៊ុនហ្នឹងគឺមានចំណូលហើយបើសិនជាយើងគិតថាបើអ្នកដែង CEO នឹងច្បាស់រឿងការកំណត់ថ្លៃលក់ហ្នឹង
អាប្រាក់ចំណេញយើងបង្កើតមួយឆ្នាំហ្នឹងស្មើនឹងក្រុមហ៊ុនដែលរោស៊ីដូចយើងហ្នឹងរោមួយជីវិតណាខ្លះរោមួយជីវិតហ្នឹងមិននឹងបានស្មើយើងចំណេញមួយឆ្នាំផងនេះឃើញទេបាទដោយសារអីដោយសាររឿងខុសហ្នឹងបាទណាដោយសាររឿងខុសអញ្ចឹងគឺរឿងចំណូលបាទហើយក្រោយមកខ្ញុំជឿថាប្រព័ន្ធគ្រប់គ្រងគេហៅ account receivable ហើយបាទប្រព័ន្ធគ្រប់គ្រង AI អីស្រួលទេណាអាហ្នឹងក៏ពិតខាងក្រុមហ៊ុនដែលគេបើកដែលខាងដែលផ្ដល់យោបល់ខាងដែលប្រព័ន្ធបញ្ជីស្នាមអីគេមករៀបចំឲ្យយើងតែបន្តិចអស់លុយតា1000អីហ្នឹងយើងមាន system គ្រប់គ្រងហ្នឹងអស់ហើយអត់អីបាក់ច្រើនទេណាពិបាកបំផុតនេះអាយុទ្ធសាស្ត្រកំណត់ថ្លៃដើម្បីឲ្យមានប្រាក់ចំណូលនាំឲ្យយើងមានប្រាក់ចំណេញដែរវាពិបាកហើយអ្នកទាំងអស់ហ្នឹងអត់អាចមកជួយយើងបានទេគឺយើងជាសហគ្រិនហ្នឹងខ្លួនឯងហ្នឹងដែលខ្លាំងឬមិនខ្លាំងហ្នឹងអត់មានអ្នកណាម្នាក់ដែលថាឲ្យមកនេះទេលើកលែងថាអ្នកហ្នឹងគឺថាគាត់អ្នកជំនាញខាង marketing ហ្មងហើយគាត់មកផ្ដល់យោបល់ហ្នឹងបាទហើយខ្ញុំកំពុងផ្ដល់យោបល់ឲ្យគេក្រុមហ៊ុនគេពីរដែរដើម្បីធ្វើម៉េចស្រង់ឲ្យមានប្រាក់ចំណេញហ្នឹងឡើងវិញហ្នឹងគេបាទគេហើយនឹងការគ្រប់គ្រងចំណូលឲ្យបានល្អទី4តើតោងមួយការគ្រប់គ្រងចំណាយបាទណាការគ្រប់គ្រងចំណាយចំណាយជាទូទៅចំណាយក៏វាមានពីរធំធំដែរបាទគឺគេហៅចំណាយទេហើយនឹងចំណាយអធេបាទ fixed cost ហើយនឹង variable cost ពេលដែលយើងធ្វើអាជីវកម្មគឺលោកគ្រូអ្នកគ្រូអ្វីដែលយើងត្រូវប្រយ័ត្នគឺយើងប្រយ័ត្នរឿង fixed cost ហ្នឹងធ្វើម៉េចក៏ដោយពេលចាប់ផ្ដើមកុំឲ្យ fixed cost ហ្នឹងធំពេកយើងឧទាហរណ៍ថាអាជីវកម្មយើងតូចមួយស្រាប់ទៅជួលអាគារគេមកគាត់ថ្លៃឈ្នួលអាគារហ្នឹង3000ដុល្លារឯងមួយខែគាត់ថា fixed cost ហ្នឹងសម្រាប់យើងតាំងពីដើមទីបាត់ហើយយើងមិនងាយទេព្រោះ fixed cost 3000ដុល្លារមួយខែមានន័យថាមួយថ្ងៃបើគិតទៅជាង100ព្រោះយើងមិនមែនធ្វើការ30ថ្ងៃណាមិនចឹងមួយខែយើងធ្វើការតែ25ថ្ងៃហ្នឹងជាងបើសិនតែអស់មកដល់មួយខែឈ្នួល3000យើងយកមកចែកទៅ25មួយថ្ងៃជាង100ហើយចឹងយើងងាយនឹងរយណាបានរួចថ្លៃអាគារមិនចឹងគេបាទអ្នកខ្លះថាអីអត់ទេជួលជឹងរហូតអ្នកចេះមកធ្វើដើម្បីគេធ្វើទៅបានលឿនហ្នឹងហើយអត់ចង់ខំខ្លួនឯងទេគឺចង់ស្រួលណាបាទអញ្ចឹងតរនអ្នកចេះមកធ្វើដល់ពេលអ្នកចេះហ្នឹងប្រាក់ខែ2000ហ៎ហ្នឹងហើយហើយអាបញ្ហាហ្នឹងគឺត្រង់ថាមិនដល់ពេលអាចំណាយហ្នឹងវាធំចំណូលការពិតអត់អាចថាឥឡូវមានអ្នកចេះណាម្នាក់មកបង្កើតចំណូលឲ្យក្រុមហ៊ុននឹងបានភ្លាមភ្លាមទេគឺនៅតែលើសហគ្រិនខ្លួនឯងហ្នឹងតើគាត់នឹងប្រកែប៉ុណ្ណាបាទគឺប្រកែប៉ុណ្ណាយើងត្រូវគិតថា Apple អត់មាននរណាប្រកែក្រៅពី Steve Jobs ហ្នឹងទេគឺតែ Steve Jobs គាត់បដិសធីមខ្លួនគាត់ប៉ុន្តែគាត់ត្រូវតែប្រកែបាទ Facebook ទៅតែ Mark Zuckerberg ហ្នឹងក៏គាត់ប្រកែហ្មងបាទនឹងឲ្យ Microsoft ទៅតែ Bill Gates ហ្នឹងគាត់ប្រកែអញ្ចឹងហ្មងបាទអាដែង Dell ទៅតែ Michael Dell ហ្នឹងប្រកែអញ្ចឹងហ្មង Berkshire ទៅ Warren Buffett ហ្នឹងប្រកែហ្មងបាទហ្នឹងហើយគេបាទហើយដល់ពេលក្រុមហ៊ុនរបស់លោកតាដែង Lee Ka-shing ហ្នឹងគឺថា Lee Ka-shing ហ្នឹងគាត់ប្រកែហ្មង Lee Ka-shing គាត់ល្អិតណាស់រឿងបញ្ជីស្នាមរឿងសំចៃហ្នឹងគឺថាល្អិតមែនតើបាទគាត់គ្រប់គ្រងចំណាយមានប្រសិទ្ធភាពមែនតើហ្មង Lee Ka-shing គេបើថានៅមើលក្នុងប្រវត្តិគាត់ដែលធ្វើឲ្យគាត់មានហ្នឹងគឺថាគាត់ប្រកែគ្រប់គ្រងចំណាយហ្នឹងហ្មងបាទប្រកែគ្រប់គ្រងចំណាយមែនតើហ្នឹងចឹងគ្រាន់ថាខ្ញុំចែកម្លែកខ្លីៗព្រោះអានេះវាបើមិនជាយើងទៅទៀតយើងនិយាយពីជំនាញតើអ្នកមានជំនាញហិរញ្ញវត្ថុគេមានល្អិតល្អន់យ៉ាងហ្នឹងប៉ិនគាត់ថាយើង CEO យើងគាត់ថាដឹងគោលគោលថាយើងត្រូវធ្វើអីអូខេហ្នឹងឯងនេះបាទត្រូវធ្វើអីហើយចុងក្រោយយើងត្រូវចេះមើលរបាយការណ៍ហិរញ្ញវត្ថុបាទត្រូវចេះមើលរបាយការណ៍ហិរញ្ញវត្ថុអ្នកខ្លះរស់ស៊ីរាប់ឆ្នាំមិនដឹងថាគេបិទបញ្ជីនឹងបិទយ៉ាងម៉េចនេះបាទមិនដឹងថាឥឡូវពុនប្រាក់ខែហ្នឹងគេបង់អាម៉េចអីអាម៉េចបាទពុនឈ្នួលអាគារហ្នឹងធ្វើអាម៉េចអីម៉េចអាកលើផលរបរហ្នឹងធ្វើអាម៉េចអីម៉េចពុនលើប្រាក់ចំណេញហ្នឹងធ្វើអាម៉េចអីម៉េចណាអញ្ចឹងកាលណាយើងអដែងអត់ចេះអាការមើលរបាយការណ៍ហិរញ្ញវត្ថុហ្នឹងសោះគឺថាយើងពិបាកយើងទៅទាំងល្ងឹតល្ងល់ហើយវិញលុយវិញកាក់វិញអស់ហើយយើងមិនដឹងថាកាត់រំលោះហ្នឹងគេត្រូវកាត់អាម៉េចអីម៉េចទម្រង់ណារបស់ណាត្រូវកាត់រំលោះយ៉ាងណាអីយ៉ាងណីបាទអញ្ចឹងគឺគួរតែចេះអាហ្នឹងអញ្ចឹងខ្ញុំសូមបន្តទៅចំណេញចំណុចធនធានមនុស្សបាទគ្រប់គ្រងមនុស្សបាទគ្រប់គ្រងមនុស្សខ្ញុំសូមមាន4ចំណុចបាទគ្រប់គ្រងមនុស្សគឺជ្រើសរើសបាទចាត់តាំងបណ្ដោះបណ្ដាលលើកទឹកចិត្តហ្នឹងអញ្ចឹងជាសហគ្រិនអ្វីដែលការងារធំធំតាក់ទងជាមួយនឹងរឿងធនធានមនុស្សគឺរើសជ្រើសរើសបាទរួចហើយបានចាត់តាំង
ហើយបន្ទាប់មកគឺបណ្ដោះបណ្ដាលហើយនឹងទី4គឺលើកទឹកចិត្តបាទអញ្ចឹង1ជ្រើសរើស2ចាត់តាំង3បណ្ដោះបណ្ដាល4លើកទឹកចិត្តហើយអ្វីដែលខ្ញុំចង់បញ្ជាក់ជាថ្មីម្ដងទៀតគឺយើងជាម្ចាស់សហគ្រាសយើងត្រូវគិតថាកុំគិតពីរឿងថាយើងត្រូវរើសមនុស្សមិនឲ្យបានល្អណាវាត្រូវហើយវាមានប្រព័ន្ធជ្រើសរើសអីខ្ញុំឃើញពឹកមិញខ្ញុំបើកមើលគេធ្វើការប្រកាសអំពីដែនវគ្គបណ្ដុះបណ្ដាលមួយគេថាយើងឆ្លងកាត់វគ្គបណ្ដុះបណ្ដាលហ្នឹងគឺថាយើងដឹងពីវិធីដែលជ្រើសរើសបុគ្គលិកនេះបាទនេះសម្រាប់ខ្ញុំវិញគឺខ្ញុំថាអញ្ចេះដើម្បីយើងជ្រើសរើសបុគ្គលិកបានល្អធ្វើខ្លួនយើងឲ្យល្អនេះនេះបាទធ្វើមុនគេធ្វើខ្លួនយើងឲ្យល្អបាទធ្វើខ្លួនយើងឲ្យល្អយើងមើលស្ថាប័នណាក៏ដោយបើមេដឹកនាំនឹងគាត់ប្រកែគាត់ល្អស្ថាប័ននឹងរីកចម្រើនពោលពេលស្ថាប័ននឹងរីកចម្រើនរើសមិនខុសទេមូលហេតុឯងមិនរើសអត់ខុសពីព្រោះតំណែងមួយមួយដែលគាត់រើសមកគាត់ឲ្យប្រាក់ខែខ្ពស់ឃើញទេបាទអញ្ចឹងបាទប្រាក់ខែខ្ពស់ហើយកាលណាគាត់ឲ្យប្រាក់ខែខ្ពស់គាត់ទៀមទាកលក្ខណៈសម្បត្តិរបស់បេក្ខជនដែលមកដាក់ពាក្យហ្នឹងទៀមទាខ្ពស់ឃើញទេហើយអញ្ចឹងមានអីនឹងងាយរើសខុសឧទាហរណ៍ហ្នឹងមិនងាយអីរើសខុសបើប្រាក់ខែឲ្យគេច្រើនឲ្យទៀមទាលក្ខណៈសម្បត្តិល្អហើយមានអីរើសខុសដល់ពេលដែលយើងសមត្ថភាពជាម្ចាស់សហគ្រាសនឹងយើងសមត្ថភាពខ្សោយហើយសហគ្រាសយើងកសាងមិនដឹងឯណាមិនដឹងឯណីយើងគិតតែព្យាយាមថាយើងធ្វើម៉េចរើសមនុស្សឲ្យបានល្អបាទរើសមនុស្សអីឲ្យប្រកែយើងឧទាហរណ៍អញ្ចឹងបាទសួរថាយើងទៅរើសឲ្យម៉េចបានល្អម៉េចបានប្រកែប្រាក់ខែឲ្យគេ200វិញហើយទៅរកមនុស្សប្រកែឯណាមកដាក់ខ្លួនធ្វើការនោះលោកអើយណាចិញ្ចឹមឆ្នាំមិនរស់ផងនេះហ្នឹងអញ្ចឹងបានថាគាត់ថាការជ្រើសរើសវាមានរបៀបនៃការជ្រើសរើសឲ្យបានល្អណាប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់ប្រាប់គឺកសាងសមត្ថភាពខ្លួនយើងវិញបាទណាកសាងសមត្ថភាពខ្លួនយើងណាកាន់តែខ្ពស់កាលណាមនុស្សដែលនៅពីក្រោមយើងគឺសមត្ថភាពហ្នឹងកាន់តែកើនឡើងអញ្ចឹងបានអ្នកខ្លះគេនិយាយ recruitment បាទការរើសបុគ្គលិកខ្ញុំអត់និយាយ recruitment ទេខ្ញុំនិយាយពី rehabilitation បាទគេហ្នឹងហើយគេគឺខ្ញុំនិយាយពីរឿងនីតិសម្បទាវិញហ្នឹងហើយធ្វើមនុស្សអន់ឲ្យទៅមនុស្សមធ្យមធ្វើមនុស្សពិសមឲ្យទៅមនុស្សប្រកែបាទហើយធ្វើមនុស្សប្រកែឲ្យទៅជាមនុស្សឆ្លាតវៃហ្នឹងហើយឯហ្នឹងនៅស្ថាប័នហ្នឹងបើកសាងអញ្ចឹងបានគឺខ្លាំងហ្មងហើយបើសិនជាយើងត្រូវគិតថាការពិតវាមធ្យោបាយនៃការកសាងធនធានមនុស្សមានរបៀប2របៀបវាទី1បាយទី2 bill នេះបាទបាយមានន័យថាយើងឃើញគេឆ្លាតឆ្លាតប្រកែប្រកែយើងព្យាយាមទៅដេញថ្លៃយកបុគ្គលិកគេមកធ្វើការនៅស្ថាប័នយើងនេះហ្នឹងហើយដល់ពេល bill គឺយើងព្យាយាមបាទបង្កើតគេហៅថាវគ្គបណ្ដុះបណ្ដាលកសាងមនុស្សរបស់យើងហ្នឹងគឺថាឲ្យមានសមត្ថភាពខ្ពស់ជាងមុនណាហើយយើងអត់និយាយថាមួយណាខុសឬត្រូវទេប៉ុន្តែបើសិនជាយើងមើលស្ថាប័នវិញឧបមាទៅដូច ACDA គឺស្ថាប័ន Bill បាទអត់ស្ថាប័នបាយទេបាទនេះហ្នឹងហើយគឺ ACDA គាត់ Bill ហ្មងបាទគាត់កសាងបុគ្គលិករបស់គាត់មកនេះបាទហើយប្រធានសាខា ACDA នឹងជាច្រើនរាល់ថ្ងៃគឺការពិតជាមនុស្សរយពីមុនមកមិនមែនជាអ្នកដែលមានគេហៅថាសមត្ថភាពខ្ពង់ខ្ពស់អស់ចាយទេអត់ទេតែគេកសាងមកកម្រិតមកកម្រិតមកកម្រិតមករហូតដល់កម្រិតមួយអាចគ្រប់គ្រងសាខាបានអញ្ចឹងគេឲ្យគ្រប់គ្រងសាខាអញ្ចឹងគេ bill មករហូតបាទដល់ពេលធនាគារខ្លះគឺថាគាត់ចូលមកថ្មីថ្មីគាត់អត់មានរបៀប bill គាត់គិតពីបាយហ្មងណាហ្នឹងពេលដែលគាត់បាយគេបាច់ពេលដែលគាត់ទិញគេស្រាប់គេខំគាត់ណាហ្នឹងហើយដូចឥឡូវហ្នឹងឃើញធនាគារមួយចំនួនត្រូវបានគេខំបុគ្គលិកគាត់យកហ្នឹងច្រើនដែរណាហើយគាត់ក៏ចាប់ផ្ដើមវេទនាដែរហ្នឹងហើយបើសិនជាយើងត្រូវគិតថាបើយើងប្រឹងកសាងបុគ្គលិកយើងដោយខ្លួនឯងវិញគឺបុគ្គលិកណាក៏ដោយដែលយើងខំប្រឹងកសាងគាត់មានន័យថាក្នុងប្រពៃណីណាក៏ដោយជាពិសេសប្រពៃណីខ្មែរគឺឲ្យយើងមានវប្បធម៌មួយគេហៅថាចម្ពាក់គុណឃើញទេយើងឧទាហរណ៍ថាយើងរើសមកគាត់80រៀលសោះយើងខំប្រឹងកសាងសមត្ថភាពគាត់ឥឡូវគាត់ប្រាក់ខែ1000ទោះបីគេឲ្យគាត់2000ក៏គាត់អត់ទៅទេណាពួកគាត់គិតថានេះកន្លែងនេះគាត់ចម្ពាក់គុណច្រើនណាស់ទោះបីគាត់បំរើមកជីវិតទៀតក៏មិនដឹងថាសងគុណនឹងមិនរួចដែរហ្នឹងហើយហើយគាត់មិនដឹងថាទៅស៊ី2000ហ្នឹងស៊ីបានប៉ុន្មានឆ្នាំបើនៅនេះដល់បានមកជីវិតនេះគេពួកខ្ញុំអត់ទាំងចេះអីសោះគាត់បង្រៀនមកដល់ប៉ុណ្្នឹងទៅហើយ
ហើយការពិតកន្លែងណាក៏វាត្រូវតែមានគេហៅថាអបពធគុណបំណាច់ហ្នឹងវាជាអត់រួចទេត្រូវតែមានគេបាទណាត្រូវតែមានអញ្ចឹងហ្មងហើយអាគុណបំណាច់ហ្នឹងគឺកន្លែងណាក៏ត្រូវតែមានជាអត់រួចទេគេហ្នឹងបន្ទាប់មកទៀតចំណុចរឿងមួយរឿងចាត់តាំងបាទណាអូខេបាទរឿងចាត់តាំងធម្មតាការពិតនៅពេលដែលយើងចាត់តាំងយើងមើលចរិតមនុស្សនិយាយបាទមែនទេការពិតចរិតមនុស្សគេបែងចែកចរិតជា4បាទអូខេហ្នឹងចរិតមនុស្សយើងខ្ញុំនិយាយខ្លីៗតិចតិចចរិតទី1គេហៅចរិត dominant ភាសាអង់គ្លេសហៅចរិត dominant ពាក្យថាចរិត dominant គឺមានន័យថាអ្នកហ្នឹងគាត់ធ្វើអីក៏ដោយគឺថាគាត់ចូលចិត្តសម្រេចចិត្តលឿនលឿនហើយគាត់អដែងក្លាហានបាទគាត់ហ៊ានណាអូខេគាត់ហ៊ាននិយាយគាត់ហ៊ានថាឲ្យគាត់អាកាត់អីគាត់អាកាត់ភឹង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 អញ្ចឹងអាហ្នឹងយើងរកកន្លែងណាដែលថាគាត់មនុស្សហ្នឹងដាក់ធ្វើការងារហ្នឹងត្រូវហ្នឹងដល់ពេលចរិតអ្នកទី2ហ្នឹងគេហៅចរិត influence ណាបាទចរិត influential មានន័យថាមនុស្សហ្នឹងគឺថាគាត់ចូលចិត្តធ្វើម៉េចឲ្យគេមើលឃើញគាត់ថាគាត់ហ្នឹងជាមនុស្សដែលមានប្រជាប្រិយភាពមានភាពរស់រាយរាក់ទាក់បាទអូស្លៀកពាក់ស្អាតបាទទាន់សម័យហ៊ឺហានិយាយពីរឿងបាទកំសាន្តសប្បាយអីកន្លែងណាក៏ដឹងគេបាទអ្នកទាំងអស់ហ្នឹងយើងអាចដាក់គាត់ឲ្យធ្វើជាអ្នកដែលទីផ្សារឬក៏បើយើងខាងសេវាកម្មយើងហៅដែល communication officer ឬក៏ public relationship officer ឯងបាទមន្ត្រីតំណាក់តំណងសាធារណៈអីចឹងទៅគឺអ្នកទីផ្សារអីចឹងពួកអ្នកហ្នឹងដាក់ទៅបកកែហ្មងនេះបាទនឹងបកកែហ្មងគឺថាចូលជាមួយមនុស្សណាក៏ចុះគាត់បកកែលើបកកែដាក់អូគាត់មានប្រជាប្រិយដល់ពេលអ្នកទី3គេហៅថាមនុស្សគេហៅ stable បាទណាអូខេណាបាទ stableអ្នកដែល stable គឺមានន័យថាគាត់ចរិតគាត់សគត់សគមបាទអារម្មណ៍គាត់នឹងណោគេថាអីមិនងាយចេះខឹងបាទហើយគាត់នៅកដាលគេមកអញ្ចឹងគាត់ថាមនុស្សបែបហ្នឹងគឺជាទូទៅគេដាក់នៅខាងរដ្ឋបាលឬដាក់នៅខាងធនធានមនុស្សនេះព្រោះកាលណាគេឈ្លោះគ្នាទៅគាត់សម្របសម្រួលគេនិយាយមិនគេងាយខឹងដែរគេបាទចិត្តគាត់តិចរហូតលហឹមគេនឹងបាទនឹងហើយដែរមានត្រូវខ្លះណាអូខេបាទហើយដល់ពេលចរិតទី4អាហ្នឹងគេហៅដែងជាចរិតគេហៅ compliant អ្នក compliant គឺមានន័យថាគាត់នឹងគិតច្បាប់ទម្លាប់បាទណាគិតច្បាប់ទម្លាប់គិតល្អិតល្អន់មែនទែនមានន័យថាអាស្អីក៏ដោយបើថាគាត់មើលទៅគឺមិនត្រូវជាមួយច្បាប់ទេគាត់មិនហ៊ានទេណាគាត់វិភាគល្អិតល្អន់ហ្មងអូបើថាគេហ្នឹងគិតមកផ្លែតគេសម្រាប់ចិត្តគាត់សុំគិត3ថ្ងៃសិនព្រោះហ្នឹងខ្ញុំអត់ទេណាអូអត់បានទេហ៊ីទៅសេចឹងអត់កើតទេកែសសេនេះវិញគាត់ថាល្អិតនោះល្អិតបាទហ្នឹងហើយហើយការពិតអ្នកហ្នឹងក៏ត្រូវការដែរយើងឧទាហរណ៍បើយើងនៅខាងរោងចក្រអាហ្នឹងយើងដាក់ចូលទៅខាងឡាបូហ្នឹងហើយបាទណាបាទមកតន្ននៃមើលខ្ទេចខ្ទីអស់ហើយល្អិតណាស់ហ្នឹងអូយបងខុស0.01អាហ្នឹងខុស0.01បាទហើយបើពួក D ក៏និយាយ0.01សំបីតែ1វាមិនមើលផងហ្នឹងហើយបាទហើយបើ C អត់ទេ0.01ក៏អត់ចោលដែរអញ្ចឹងគេអាចដាក់ក្រុមនឹងទៅខាងគណនីក្រុមខាងវិភាគក្រុមអីដែលទៀមទាល្អិតល្អន់ខាងអ្នកច្បាប់ខាងអីចឹងទៅអញ្ចឹងអាហ្នឹងការចាត់តាំងទៅទី4អាទី3គឺតាក់ទងជាមួយនឹងរឿងបណ្ដោះបណ្ដាលគេបាទណាតាក់ទងមួយបណ្ដោះបណ្ដាលអ្វីដែលយើងលោកគ្រូអ្នកគ្រូត្រូវដឹងថាeducation បាទការបណ្ដោះបណ្ដាលដែលការអប់រំអត់បានឲ្យមនុស្សចេះធ្វើទេបាទគ្រាន់តែឲ្យមនុស្សចេះគិតទេមែនទេណាការពិតចុងក្រោយនៃ education គឺណាគេហៅថាធ្វើឲ្យ man know how to think គេណាធ្វើឲ្យមនុស្សចេះគិតហ្នឹងឯងយើងយ៉ាងណាមើលអមថាអ្នកណាដែលនិយាយស្ដីអីមិនសូវចេះគិតអូអានេះអាល្ងងអប់រំទៀតឃើញទេតែបើកាលណាអប់រំខ្ពស់យើងមិនហ៊ានថាទេព្រោះគេចេះគិតមិនចឹងហើយការពិតចឹងមែនណាគេបាទការពិតចឹងមែនការអប់រំគោលដៅចុងក្រោយនៃការអប់រំនាំឲ្យមនុស្សចេះគិតតែនៅពេលដែលយើងចង់ឲ្យមនុស្សចេះធ្វើយើងត្រូវតែបណ្ដុះបណ្ដាលទោះបីគាត់រៀនដល់កម្រិតណាក៏ដោយមនុស្សនឹងត្រូវតែ training បាទហើយ coaching បានចេះធ្វើគេបាទហើយយើងខ្ញុំឧទាហរណ៍ថាលើគាត់រៀនចប់បរិញ្ញាបត្រណាប៉ុន្តែដោយកាយសម្បទាគាត់ល្អគាត់ទៅហាត់ទាត់បាល់មិនអាចយកបរិញ្ញាបត្រទៅទាត់បាល់បានទេមិនចឹងទោះតែឆ្លងកាត់វ៉ាការវឹកហាត់ខាងទាត់បាល់បានទាត់បាល់បានអញ្ចឹងគ្រូគេបាទហើយយើងក៏ដូចគ្នាឧទាហរណ៍តែជួងកាលលោកគ្រូរៀនណៃមុខវិជ្ជាខាងណៃឧទាហរណ៍ថាខាងគណិតវិទ្យាគេហើយអញ្ចឹង
ប៉ុន្តែពេលស្រាប់តែយើងទៅជាធ្វើជាសហគ្រិនវាមិនមែនតែមើលតែរឿងអាដែងពាក់ព័ន្ធមួយកណិតវិជាណាវាមើលពាក់ព័ន្ធមួយទីផ្សារពាក់ព័ន្ធមួយការគ្រប់គ្រងមនុស្សអញ្ចឹងគឺថាលោកគ្រូអ្នកគ្រូត្រូវតែឆ្លងកាត់ការបណ្ដុះបណ្ដាលវគ្គទាំងអស់នឹងផ្សេងទៀតបានអាចទៅធ្វើការងារនឹងកើតបាទបើសិនជាពឹងតាំងអញរៀនប៉ាកែម៉ឹងម៉ឹងទៅរោស៊ីអត់មានចាញ់អាណាទេអើយឲ្យរឿងគិតលេខអញគិតហ្នឹងហើយមានគ្រាន់តែទៅគិតលេខមួយណាហើយស្រាប់តែទៅខ្លាយទៅជាអ្នករោស៊ីអាដែងល្បីល្បាញណាបាទអត់ទេទោះតែចេះច្រើនទៀតហើយអាហ្នឹងសិតតែបណ្ដុះបណ្ដាលអញ្ចឹងពេលដែលយើងរើសបុគ្គលិកមកដូចគ្នាអញ្ចឹងបាទដូចគ្នាអញ្ចឹងយើងត្រូវគិតថាពួកគាត់សិតតែត្រូវការបណ្ដុះបណ្ដាលបើសិនជាយើងបិទផ្លូវបណ្ដុះបណ្ដាលហើយគឺយើងបិទផ្លូវអត់ឲ្យអាដែងក្រុមហ៊ុនយើងរីកចម្រើនទេណាគេបាទអីពាក្យគេខ្លីថាណែដើម្បីឲ្យអ្នកនៅជុំវិញយើងរីកចម្រើនយើងអភិវឌ្ឍខ្លួនឯងបាទហើយដើម្បីឲ្យក្រុមហ៊ុនយើងរីកចម្រើនយើងអភិវឌ្ឍអ្នកនៅជុំវិញយើងមិនចឹងគឺងាយបើឲ្យអ្នកបើអ្នកចង់ឲ្យអ្នកនៅជុំវិញយើងរីកចម្រើនយើងអភិវឌ្ឍខ្លួនឯងព្រោះគេតែកាលណាគេឃើញយើងរីកចម្រើនគេខំតាមយើងតែបើយើងទៅអភិវឌ្ឍគេថែមទៀតគឺធ្វើឲ្យស្ថាប័ននឹងរីកចម្រើនហ្មងហើយបើយើងអត់ធ្វើចឹងទេគឺថាអត់រីកចម្រើនទេមួយទៀតចុងក្រោយគឺតកតងជាមួយនឹងការលើកទឹកចិត្តណាការលើកទឹកចិត្តការលើកទឹកចិត្តធម្មតាយើងញែកជាពីរលើកទឹកចិត្តជាសម្ភារៈនិងលើកទឹកចិត្តជាស្មារតីនឹងមនុស្សយើងធ្វើជាម្ចាស់សហគ្រាសឬធ្វើជាអ្នកដឹកនាំអាជីវកម្មត្រូវតែមានសិល្បៈរស់រវើកក្នុងការលើកទឹកចិត្តនឹងជាពិសេសលើកទឹកចិត្តខាងស្មារតីសំខាន់ជាងលើកទឹកចិត្តជាសម្ភារៈទៅទៀតយើងមើលកន្លែងខ្លះប្រាក់ខែប៉ុនគ្នាប៉ុន្តែគេសុកចិត្តធ្វើកៅនៅកន្លែងមួយទៀតយ៉ាងសប្បាយរីករាយបើទៅមកកន្លែងមួយទៀតគឺគេរត់ចោលហ្មងឃើញមូលហេតុអីបាទឡានមានឲ្យជិះដូចគ្នាប្រាក់ខែដូចគ្នាផ្ដាល់ស្អីដូចគ្នាទាំងអស់តែសំខាន់ខុសគ្នាត្រង់ថាអារម្មណ៍មិនអាចធ្វើបានមិនចឹងគេវាបាត់ការលើកទឹកចិត្តខាងស្មារតីហើយការលើកទឹកចិត្តខាងស្មារតីគឺសំខាន់ហើយអាការលើកទឹកចិត្តខាងស្មារតីនេះគឺមានន័យថាវាធ្វើបានភ្លាមភ្លាមឧទាហរណ៍ថាមនុស្សនឹងធ្វើត្រូវភ្លាមសរសើរភ្លាមមិនចឹងបាទបាទពោលសរសើរភ្លាមលើកទឹកចិត្តបានភ្លាមការលើកទឹកចិត្តខាងសម្ភារៈប្រើពេលយូរអូខេហើយយើងត្រូវគិតថាពេលយើងលើកទឹកចិត្តខាងស្មារតីអត់មានអ្នកចំណែនទេបាទទោះបីចំណែនក៏ទៅខ្លាំងហ្មងដែរតែបើលើកទឹកចិត្តខាងសម្ភារៈគិតតែមែនតើណាចំណែនងប់អូខេមិនចឹងទេបាទយើងឧទាហរណ៍ថាសំបីកូនយើងចុះបើសិនជាលើកទឹកចិត្តខាងស្មារតីអឺកូនឯងធ្វើចឹងល្អប៉ាអរគុណកូនឯងហើយដែលបានកែខ្លួនបានល្អអូខេតែចៃដន្យទៅទិញឡានទៅវាជិះសាកមើលមើលបំមិនអាបងអាប្អូននឹងចំណែនពេញហ្នឹងវិញវិញហ៎អត់បានទេណាតែបើទៅសើអត់ចំណែនហ្មងនេះវាទៅជាឲ្យអាបងអាប្អូនខំធ្វើតាមវិញតែបើសិនជាទិញជាសម្ភារៈគិតមែនទេណាមិនស្រួលឲ្យវាឆ្លោះគ្នាវិញទេណាហ្នឹងអាហ្នឹងគឺថាយើងត្រូវគិតចឹងការលើកទឹកចិត្តយើងត្រូវមានការប៉ិនប្រសប់ចឹងសុំអូខេឥឡូវនេះយើងបានឆ្លងកាត់នៅការដឹកនាំជាក់ស្ដែងហើយលោកបានចែករំលែកទៅលើការបង្កើតផលិតផលទៅទៅនឹងការធ្វើទីផ្សារការគ្រប់គ្រងហិរញ្ញវត្ថុក៏ដូចជាការគ្រប់គ្រងធនធានមនុស្សនៅចុងក្រោយគឺការគ្រប់គ្រងទូទៅលោកគ្រូនិយាយថាប្រសិនបើយើងផ្សព្វផ្សាយដោយយកលុយទៅចេះចោលចឹងមែនទេលោកគ្រូខ្ញុំក៏មានគំនិតដូចលោកគ្រូមួយដែលលោកគ្រូមានប្រសាសន៍ថាលោកគ្រូធ្វើការផ្សព្វផ្សាយដោយផ្ទាល់អញ្ចឹងខ្ញុំក៏មានគំនិតបែបនេះដែរប៉ុន្តែលោកគ្រូគិតថាហត់នឿយហ៎នៅពេលដែលលោកគ្រូអញ្ជើញទៅម្ដងកន្លែងនេះលោកគ្រូទៅអញ្ជើញមកពីខាងនោះតាលោកគ្រូមានអារម្មណ៍ថាហត់ដែរឬអត់មួយចាចឹងលោកគ្រូអាចមានមធ្យោបាយផ្សេងណាទៀតទេដើម្បីឲ្យការផ្សព្វផ្សាយរបស់ campaign ប្រសើរឡើងជាងនេះតទៅមុខទៀតចាអរគុណអត់មានជាសំណួរប៉ុន្តែខ្ញុំចង់ឲ្យលោកគ្រូជួយផ្ដល់ជាមតិយោបល់ឲ្យខ្ញុំដោយសារថាបច្ចុប្បន្ននេះគឺខ្ញុំបើកជាសេវាកម្មមួយដែលហៅថាសម្អាងការអញ្ចឹងចំពោះសេវាកម្មខាងសម្អាងការការទៅតែបើកថ្មីការចាប់ដើមអាជីវកម្មថ្មីខ្ញុំគិតថាវាពិបាកសម្រាប់ខ្ញុំទី1ទី2គឺបញ្ហាបុគ្គលិកដោយសារតែផ្នែកសេវាកម្មសម្អាងការគឺយើងអត់អាចមានបុគ្គលិកផ្ទាល់ខ្លួនបានទេដោយសារតែជាការចាប់ដើមរបស់យើងតូចអញ្ចឹងយើងអត់អាចចំណាយទៅលើបុគ្គលិកផ្ទាល់ខ្លួនបានទេអញ្ចឹងមានថាខ្ញុំហៅជាងផ្សេងដាក់ចាអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូផ្ដល់ជាយុទ្ធសាស្ត្រណាមួយដែលអាចធ្វើឲ្យខ្ញុំគ្រប់គ្រងជាងដែលគាត់មកធ្វើការឲ្យខ្ញុំបានល្អប្រសើរចាដើម្បីកុំឲ្យគាត់បានន័យថាធ្វើមិនឲ្យគាត់ធ្វើការឲ្យយើងទាំងកម្លាំងកាយនិងកម្លាំងចិត្តធ្វើការដោយការពេញចិត្តចាអរគុណលោកគ្រូ
បាទអរគុណច្រើនអឺឥឡូវនេះខ្ញុំគិតថាឈានទៅដល់ការសំណួរបណ្ដែមុននឹងលោកសំសមត្ថឆ្លើយខ្ញុំចង់សួរលោកអៀងសុធារាឥឡូវនេះជាបញ្ហានៅក្នុងសង្គមយើងក៏យើងកំពុងតែមានការផុលផុសមែនទែនពីការកសាងខ្លួនឲ្យคล้ายទៅជាសហគ្រិនប៉ុន្តែតើលោកបានមើលឃើញអ្វីដែលកំពុងតែយល់ថាកំពុងតែដើរក្នុងផ្លូវខុសនៃសហគ្រិនថ្មីថ្មីរបស់យើងឥឡូវនេះអាចលោកលើកពីមួយចំណុចឬក៏ពីរចំណុចដែលលោកមើលឃើញថាដើរកំពុងតែមិនគោដៅខ្ពងខ្ពស់ឬក៏យូរវែងឬក៏ធ្វើត្រកកម្រិតដែលធំលំដាប់ខ្ពស់បាននោះទេសូមអញ្ជើញលោកបាទយើងទៅជែករឿងសហគ្រិនថ្ងៃហ្នឹងគឺបើតាមខ្ញុំយល់គឺទាំងលោកគ្រូអ្នកគ្រូទាំងសិស្សដែលលោកគ្រូអ្នកគ្រូនឹងបង្រៀនហ្នឹងនិយាយខ្លីថាចង់ឲ្យមានលបស៊ីខ្លួនឯងឬបើកក្រុមហ៊ុនតូចធំអាជីវកម្មអីផ្សេងផ្សេងការដែលបើកឲ្យមានអាជីវកម្មគឺជាការល្អហើយពីព្រោះអីកាលណាយើងមានអាជីវកម្មមួយយើងអាចបង្កើតការងារឲ្យមនុស្ស2នាក់5នាក់10នាក់100នាក់1000នាក់ធ្វើការជាមួយយើងក្រោមការដឹកនាំរបស់យើងប៉ុន្តែតែខ្ញុំឃើញថាមានបញ្ហាសប្តាហ៍នេះខ្ញុំអាចប្រៀបធៀបចំណុចមួយពីមុនអ្នកដែលចាប់ផ្ដើមរស់ស៊ីនៅពេលដែលយើងបប្រតិបត្តិកម្ពុជាយើងចេញពីសម័យប៉ុលពតមកឱកាសវាមានច្រើនស្រុកទេសកំពុងតែងើបហើយយើងអាចចាប់ផ្ដើមពីបាតដៃទៅទេឬក៏យើងអាចនឹងប្រឹងប្រែងទៅវាអាចជោគជ័យដោយការមានការបថុយបឋានខ្លះប៉ុន្តែមកដល់បច្ចុប្បន្ននេះបើចង់ចាប់ផ្ដើមការរស់ស៊ីគឺត្រូវតែគិតឲ្យបានល្អល្អន់ហើយត្រូវតែមានអ្នកជួយពីក្រោយមានអ្នកជួយយ៉ាងម៉េចមានអ្នកជួយទាំងយើងត្រូវគិតអំពីបញ្ហាហិរញ្ញវត្ថុផងបញ្ហាផែនការអាជីវកម្មផងបញ្ហាស្អីស្អីទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងអាជីវកម្មដែលយើងនឹងបង្កើតនឹងសប្តាហ៍នេះគឺមានបញ្ហាខ្ញុំគិតទៅបើតាមសំណួរលោករដ្ឋាខ្ញុំឃើញសង្កេតឃើញមានបញ្ហាពីរទី1អ្នកដែលបង្កើតអាជីវកម្មថ្មីថ្មីនេះគឺថាបង្កើតអាជីវកម្មតាមរយៈការថតចម្លងគ្នាហើយបង្កើតអាជីវកម្មនឹងមិនបានមើលទៅទស្សនវិស័យវែងឆ្ងាយទេគឺបើឃើញគេថារកអីបានយើងក៏ចេះតែរកនឹងតាមគេទៅហើយមិនបានធ្វើឲ្យផែនការច្បាស់លាស់អាជីវកម្មនឹងកើតបានបន្តិចក៏រលាយបាត់ទៅហើយបញ្ហាទី2ហ្នឹងគឺថាជាបញ្ហារួមគឺអ្នកដែលបង្កើតអាជីវកម្មហ្នឹងធម្មតាបើសិនជាគាត់ជាឪពុកម្ដាយគាត់មានហាងកាទៀវអញ្ចឹងគាត់បន្តអាកាទៀវហ្នឹងទៀតទៅឪពុកម្ដាយគាត់មានក្រុមហ៊ុនមួយគេបញ្ជូនកូនឲ្យទៅរៀននៅឲ្យចេះទៅមកបន្តការងារក្រុមហ៊ុនហ្នឹងទៅប៉ុន្តែយើងសប្តាហ៍នេះដូចជាអត់ទាន់មានប្រព័ន្ធច្បាស់លាស់ណាមួយប្រសិនបើក្មេងណាម្នាក់ឬក៏អ្នកណាម្នាក់ដែលគាត់ចង់បង្កើតអាជីវកម្មនឹងដោយគាត់តាមរយៈការប្រឡងឧទាហរណ៍ថាប្រឡងជាប់លេខ1មកផែនការអាជីវកម្មរបស់គាត់នឹងឬក៏គាត់ជួបយើងនឹងយើងថាឥឡូវយើងឃើញថាគាត់ពូកែមែនទែនប៉ុន្តែប្រព័ន្ធគ្រប់គ្រងផ្នែករ៉ាញ់វត្ថុនិងស្មារតីហ្នឹងគឺយើងអត់ទាន់មានស្ថាប័នណាច្បាស់លាស់ថាយើងហ៊ានដាក់លុយ10000ឬក៏50000ឬក៏100000ឲ្យបុគ្គលម្នាក់នឹងធ្វើហើយយើងតាមពីក្រោយឲ្យជាប់ដើម្បីគាត់ធ្វើហ្នឹងក៏អត់ទាន់មានដែរឆ្លៀតក្នុងឱកាសដែលសនួរគាត់សួរហ្នឹងខ្ញុំក៏ចង់សួរលោកគ្រូអ្នកគ្រូវិញថាទន្ទឹមនឹងយើងបង្រៀនកូនសិស្សភាពជាសហគ្រិនអីហ្នឹងលោកគ្រូអ្នកគ្រូប្រមាណអ្នកដែលកំពុងរស់ស៊ីខ្លួនឯងសូមលើកដៃមកបាទសីដែលអ្នកគ្រូមិញមានមិនមានពីរបាទហើយចុះបើយើងទាំងអស់គ្នានេះចូលលុយម្នាក់1000ម្នាក់2000ឬក៏ម្នាក់500ឬក៏ម្នាក់100ហើយបង្កើតទៅជាក្រុមហ៊ុនមួយហើយរស់ស៊ីទៅហើយមានលោកសម្បត្តិគាត់ជួយប្រាប់ថារស់ស៊ីអញ្ចឹងទៅដែរហើយយើងយកអាហ្នឹងធ្វើមេរៀនត្មងទៅអាហ្នឹងប្រហែលជាដើរជាងហើយបើសិនជាអត់ដើររស់ស៊ីសោះណាហើយទៅបថុយហ្មងអត់ដូច1990ទេបាទសូមអរគុណអរគុណចំពោះការមើលឃើញគឺតកតងនឹងរឿងទីដែលទី1គឺធ្វើអាជីវកម្មដោយការបថុយឬក៏ធ្វើអាជីវកម្មដោយការ
ចំឡងពីគេហើយទី2គឺការធ្វើអាជីវកម្មលក្ខណៈតាមគ្រួសារឬក៏ប្រពៃណីហើយជាតែធ្វើតមកដែលយើងអត់មានអ្វីដែលគេហៅថាគិតឲ្យបានល្អល្អន់ឬក៏ដូនអ្នកដែលជួយពីក្រោយឬក៏តាមគ្រប់គ្រងនៅក្នុងនេះខ្ញុំគិតថារឿងអាជីវកម្មមួយដែលខ្ញុំបានមើលឃើញពីរឿងយើងអត់តន់ត្រៀមខ្លួនឲ្យបានរឹងមាំស្ដៀងនឹងចំណុចទី2របស់គាត់ដែរហើយយើងចេះតែនាំគ្នាផ្លិតផ្លើននឹងការអួតថាខ្លួនឯងមានអាជីវកម្មផ្ទាល់ខ្លួនខ្ញុំគិតថាស្មារតីនៃការធ្វើអាជីវកម្មក៏ដូចជាស្មារតីដែលកសាងគេហៅសហគ្រាសឬក៏ស្ថាប័នពាក្យថាស្ថាប័នបើខ្មែរយើងខ្ញុំបកមិនច្រឡំទេគឺមកស្ថាប័នមកពាក្យស្ថាបនាមិនដឹងថាខ្មែរនឹងខុសទៅប៉ុន្តែបើតាមខ្ញុំយល់ពាក្យស្ថាប័នគឺស្មើនឹងពាក្យស្ថាបនាចុះបើកាលណាពាក្យស្ថាបនាគឺមានន័យថាត្រូវយើងបង្កើតអ្វីមួយឲ្យវាកើតឡើងបើនិយាយពីភាសានៅក្នុងនេះអ្នកដែលកំពូលមនុស្សគេថែងតែនិយាយថាពេលដែលយើងបង្កើតស្ថាប័នឬក៏យើងស្ថាបនាអ្វីមួយហ្នឹងគឺសម្រាប់ផ្លាស់ប្ដូរពិភពលោកបងមិនដឹងថាអនឹងខុសឬក៏ត្រូវប៉ុន្តែគេមានចក្ខុវិស័យឬក៏មានក្តីសុបិនមួយនៅពេលដែលគេចាប់ផ្ដើមបើកក្រុមហ៊ុនឬក៏អាជីវកម្មណាមួយគឺគេមានគំនិតក្នុងការធ្វើឲ្យវាមានការប្រែប្រួលជាវិជ្ជមានឬក៏ប្រែប្រួលកាន់តែប្រសើរសម្រាប់ពិភពលោកតែម្ដងខ្ញុំមិនដឹងថាគំនិតនេះត្រូវឬក៏ខុសប៉ុន្តែខ្ញុំចង់ឲ្យអ្នកគ្រូលោកគ្រូដែលនៅទីនេះជួយពិចារណាហើយព្យាយាមគិតថាពេលដែលយើងបង្កើតអាជីវកម្មអ្វីមួយដូចយើងបង្កើតកូនរបស់យើងមួយអញ្ចឹងដែរពេលដែលយើងបង្កើតកូនមួយថនឲ្យកូនមករស់ដូចគេដូចឯងឬក៏គួរតែបង្កើតកូនឲ្យคล้ายទៅជាកូនបើនៅក្នុងប្រទេសអ៊ីស្រាអែលគេថាទៅតែមានគេហៅ Nobel Peace ឬក៏មានគេហៅអីគេ Guinness Record ទៅលើអ្វីដែលកូននឹងកើតឡើងពេលដែលមានកូននឹងមួយគឺស្មើនឹងថាមានកំណត់ត្រាពិភពលោកស្អីមួយចេញពីកូននឹងហើយបើពួកដែលគេហៅថាសង្គមពួកអាមេរិកហ្នឹងគឺវាតែងតែកសាងឲ្យគេហៅថាទៅកៅ the country on dream ហ្នឹងឬក៏ country of opportunity ហ្នឹងគឺមានន័យថាអ្នកកើតមកគឺជាអ្នកដែលបង្កើតសុបិនឬក៏បង្កើត opportunity កើតឡើងសម្រាប់នេះហ្នឹងហើយ provide ជំរើសមួយសម្រាប់ឲ្យមនុស្សហ្នឹងកើតឡើងចុះខ្ញុំចង់ថាយើងមិនត្រឹមតែយើងបង្កើតក្រុមហ៊ុនទេសូម្បីតែយើងបង្កើតកូនមួយហ្នឹងក៏យើងត្រូវតែមានមហិច្ឆតាឲ្យវាមានលក្ខណៈមួយដ៏ធំហើយដើម្បីយើងធ្វើធំខ្ញុំ support សម្រាប់បងសម្បត្តិថាយើងចង់ជ្រើសបុគ្គលិកឲ្យពូកែយើងត្រូវតែខិតខំធ្វើខ្លួនឲ្យយើងឲ្យពូកែខ្ញុំតែងតែនិយាយពីនិយមន័យ leadership ថាភាពជាអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិហើយខ្ញុំអត់ចង់ឲ្យនៅផ្ដេកផ្ដួលឬក៏សម្អើសម័យថាកូនមន់និងមេមន់ណាកើតមុនពងមន់និងមេមន់ណាកើតមុនទៀតទេខ្ញុំចង់ឲ្យកំណត់ឲ្យច្បាស់ថាពួកយើងត្រូវតែចាត់ទុកថាមេមន់ជាអ្នកបង្កើតពងមន់ឪពុកម្ដាយគឺជាអ្នកបង្កើតកូនអ្វីៗទាំងឡាយដែលកើតនៅលើលោកនេះគឺត្រូវតែឪពុកម្ដាយជាអ្នកទទួលខុសត្រូវមុនក្នុងការបង្កើតវាឲ្យកើតមិនដេកសម័យសម័យថាថ្ងៃណាមួយកូនល្អទៅវាបង្កើតបាននោះទេគឺយើងត្រូវតែនាំគ្នារៀបចំឬក៏ផ្លូវសម្រាប់ដើរចឹងចុះនៅពេលដែលយើងបង្កើតកូនធម្មយើងគិតតែកូនរបស់យើងម្នាក់ចុះនៅពេលដែលយើងបង្កើតអាជីវកម្មឬក៏បង្កើតស្ថាប័នគឺយើងត្រូវកើតបង្កើតការគិតគូរសម្រាប់កូនច្រើនអ្នកចឹងបើកាលណាយើងបង្កើតកូនច្រើនអ្នកមិនអាចបង្កើតចោលបង្កើតចោលទេដោយខ្មែរយើងនិយាយអញ្ចឹងចឹងជាចំណុចដែលខ្ញុំចង់ចូលរួមថាសូមឲ្យអ្នកដែលបង្កើតអាជីវកម្មថ្មីថ្មីបន្តទៅនេះទោះបីជាកម្លាំង dream របស់ខ្លួនថាវាមិនតន់ដិតឬក៏ខ្លាំងយ៉ាងណាក៏ដោយគឺត្រូវតែមានភាព determined មានភាពមួយឲ្យប្រកបជាឬក៏ច្បាស់ឲ្យខ្លាំងមួយក្នុងការធ្វើហើយនៅពេលដែលយើងចាប់ផ្ដើមធ្វើគឺត្រូវមានក្តីសុបិននៃការទទួលផលឲ្យវាប្រែប្រួលមួយណាយ៉ាងធំមួយទោះបីជាយើងធ្វើមិនបានដល់កម្រិតនោះយើងធ្វើបាន 50% ក៏វាមានការផ្លាស់ប្ដូរជាវិជ្ជមានដ៏ល្អច្រើនមួយដែរអញ្ចឹងខ្ញុំគិតថាខុសត្រូវចាំវាគ្មិនបើយើងជួយបន្ថែមអញ្ចឹងសូមបន្តលោកសោមសម្បត្តិបញ្ចប់នៅចំណុចចុងក្រោយសិនហើយមុននឹងចង់បន្ថែមអីខ្លាចអស់អត់គ្រប់ទាំងចំណុចទាំងអស់អរគុណច្រើនសូមស្វាគមន៍ចំពោះលោកទាំងពីរផងខ្ញុំសូមឆ្លើយសំណួរហើយខ្ញុំភ្ជាប់ទៅចំណុចចុងក្រោយតែម្ដងសំណួរអ្នកគ្រូហើយសូមសរសើរអ្នកគ្រូកា
គឺពេលដែលអ្នកគ្រូសួរខ្ញុំដឹងថាអ្នកគ្រូគឺជាមនុស្សម្នាក់ដែលចង់និយាយថាធ្វើអ្វីគឺថាមានសន្ទុះចិត្តអូខេហ្នឹងបាទណាគេហៅថា forceful បាទគឺថាមានសន្ទុះចិត្តគឺប្រកបដោយធម្មពល energetic អញ្ចឹងមែនតើអ្នកដែលមានសន្ទុះចិត្តបែបហ្នឹងគឺមានសក្តានុពលក្នុងការធ្វើជាអ្នកដឹកនាំហើយចំពោះសំណួរអ្នកគ្រូតាក់ទងជាមួយនឹងរឿងដែលការធ្វើការផ្សព្វផ្សាយហើយការចុះផ្ទាល់អញ្ចឹងតើហត់ឬអត់អីឬអត់ដែលខ្ញុំមានពាក្យជាទ្រឹស្ដី2ម៉ាត់សិនហើយមុននឹងខ្ញុំបញ្យល់បាទទ្រឹស្ដីទី1អ្នកដឹកនាំមិនមែនស្វែងរកការសនុកសុខស្រួលទេណាហើយបើសិនជាចង់បានសុខស្រួលគឺយកល្អធ្វើអ្នកដើរតាមវិញពីព្រោះគេឲ្យធ្វើអីធ្វើហ្នឹងទៅហើយចប់អាហ្នឹងគឺយើងដឹងតែសម្រាប់បានហើយបាទពួកអ្នកដឹកនាំគឺបាទគិតនៅពេលដែលគេធ្វើបាទណាហ្នឹងហើយហើយនាំគេធ្វើទៅទៀតណានៅពេលដែលគេធ្វើអញ្ចឹងគឺថាបើយើងនិយាយពីថាពាក្យថាសម្រាប់ដូចជាអត់មានទេហ្នឹងហើយអញ្ចឹងពួកសម្រាប់មិនមែនសម្ដៅលើការស្វែងរកសេចក្តីសុខស្រាប់ទៅហើយហើយការពិតអ្នកដែលមកបង្កើតអាជីវកម្មនេះមានការទទួលខុសត្រូវខ្លាំងជាងអ្នកនយោបាយទៅទៀតណាអ្នកនយោបាយសម្រាប់ចិត្តខុសយ៉ាងច្រើនឧបមាថាបើសិនជាគាត់ខុសខុសច្បាប់ត្រឹមជាប់គុកជាប់ច្បាប់នេះហ្នឹងហើយប៉ុន្តែជាទូទៅគាត់កម្រតែអាដែងទៅខាត់លុយកាក់ណាគាត់ច្រើនតែបានលុយកាក់ចូលផ្ទះសបែងគាត់វិញចំណែកឯអ្នករ៉ូស៊ីវិញគឺថាបើសិនជាខុសគឺខាត់អស់អនុតអស់អានៀបខ្លួនឯងអញ្ចឹងការទទួលខុសត្រូវខ្ពស់ណាគ្រូហ៊ុញអញ្ចឹងហើយបានជាបុព្វហេតុហ្នឹងបានជាធ្វើឲ្យអាដែងអ្នករ៉ូស៊ីហ្នឹងគឺមានការខិតខំប្រឹងប្រែងហើយដោយមិនគិតពីការលំបាកទេណាបាទគឺគាត់ប្រឹងជាងអ្នកណាទាំងអស់និយាយទៅអ្នករ៉ូស៊ីគឺខំជាងអ្នកដឹកនាំណាទាំងអស់អត់មានអ្នកដឹកនាំណាដែលអាចខំស្មើនឹងអ្នករ៉ូស៊ីទេខ្ញុំហ៊ាននិយាយហ្នឹងហើយយើងឃើញអ្នកនយោបាយធំណាអស្ចារ្យណាក៏អត់ខំស្មើអ្នករ៉ូស៊ីទេអ្នករ៉ូស៊ីខំខ្លាំងណាទី2ខ្ញុំមានទ្រឹស្ដីមួយដែរទ្រឹស្ដីយកពីសាមកុកមកទ្រឹស្ដីរបស់ស៊ូម៉ាអ៊ីហ្នឹងហើយគាត់ថាគាត់រកឃើញសេចក្តីសុខនៅក្នុងការលំបាកទៅហើយឃើញទេនឹងទ្រឹស្ដីរបស់គាត់ណាបាទនឹងគាត់ថាមួយជីវិតនេះគាត់រកឃើញសេចក្តីសុខនៅក្នុងការលំបាកទៅហើយណាបាទហើយគាត់ចេះសប្បាយនៅពេលកើតទុក្ខទៅហើយនឹងអញ្ចឹងវាអត់មានអីពាក្យថាលំបាកសម្រាប់គាត់ទេហើយអញ្ចឹងបើថាអ្នកគ្រូសួរខ្ញុំគិតថាខ្ញុំក៏ប្រហាក់ប្រហែលនឹងស៊ូម៉ាអ៊ីដែរនឹងឃើញទេ